បាទស្វាគមន៍ប្រិយមិត្តអរគ្នាមកកាន់ Channel Comedy Freedom របស់ខ្ញុំបាទវិលជួបគ្នាសាជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះគឺជាការដកស្រង់អត្ថបទនៅក្នុងស្រុកបាទដែលមានចំណងជើងថាស្អាតមែនមកមើលទស្សនវិជ្ជាក្នុងរថយន្តប្រណិតមិនចាញ់ខុនដូគ្រួសារខ្មែរមួយទិញមកប្រើប្រាស់ដើម្បីងាយស្រួលទេបាទតកតងជាមួយនឹងបាទទស្សនវិជ្ជានៅក្នុងរថយន្តបាទដ៏ល្អប្រណិតមិនចាញ់ខុនដូទេបាទនេះជាគ្រួសារខ្មែរមួយដែលបានទិញយកមកប្រើប្រាស់សម្រាប់តខ្លួនផងដែរតើដើម្បីងាយស្រួលតណាបាទពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាមុននឹងឈានទៅដល់នៃព័ត៌មាននេះទាំងស្រុងសូមជួយចុចសៀមម្នាក់មួយ Subscribe ឬពីជឿននឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះយើងដឹងហើយថាសម័យបច្ចុប្បន្ននេះគឺបច្ចេកវិទ្យាទំនើបទំនើបណាហើយបច្ចេកវិទ្យាទាំងនោះតែងតែត្រូវបានយកទៅបំពាក់លើសម្ភារៈប្រប្រាស់លើការរស់នៅទៅលើសុខភាពទៅលើឧបករណ៍បច្ចេកវិទ្យាដូចជាទូរស័ព្ទទូរទស្សន៍រថយន្តសម្ភារៈវះកាត់របស់ពេទ្យផ្ទះខុនដូជាដើមដែលអ្វីតែធ្វើឲ្យជីវិតរបស់យើងកាន់តែមានភាពងាយស្រួលមានភាពល្អប្រណិតនិងថ្លៃថ្នូរហើយថ្មីថ្មីនេះមានការបង្ហោះវីដេអូមួយដែលបង្ហាញពីរថយន្តទំនើបប្រណិតមួយដែលមិនចាញ់ខុនដូឡើយដែលរថយន្តនោះត្រូវបានគេដឹងផងដែរថាជារបស់ដែលទើបនឹងទិញរបស់គ្រួសារមួយដែលស្វាមីឈ្មោះសិលានិងភរិយាឈ្មោះសួរបើតាមការបញ្ជាក់ក្នុងវីដេអូគឺបានឲ្យដឹងថារថយន្តថ្មីនេះទើបនឹងទិញថ្មីហើយក៏បាននិមន្តព្រះសង្ឃឆាន់សំរួលព្រះនិមន្តព្រះសង្ឃឆាន់ចង្ហាន់និងប្រោះព្រំឲ្យពរជ័យសិរីដល់ក្រុមគ្រួសារនឹងរថយន្តនេះផងដែរគាត់ក៏បានបន្តឲ្យដឹងថារថយន្តនេះគឺប្រើប្រាស់ក្នុងគោលបំណងធ្វើបុណ្យទានជាពិសេសនៅពេលទៅណាមកណាខេត្តឬទៅតាមបណ្ដាខេត្តផ្សេងៗព្រោះគាត់ងាយស្រួលក្នុងការទៅបុណ្យប្រគេនចង្ហាន់បើក្រឡេកទៅមើលសម្ភារៈក្នុងរថយន្តល្អប្រណិតមិនចាញ់ខុនដូនោះវិញយើងម្នាក់ម្នាក់ពិតជាចង់បានរថយន្តមកប្រើប្រាស់សម្រាប់គ្រួសារខ្លួនណាស់ព្រោះវាពិតជាងាយស្រួលអស្ចារ្យប្រណិតភាពនិងថ្លៃថ្នូរទៀតផងបើតាមការរៀបរាប់នៅក្នុងវីដេអូនោះបានឲ្យដឹងថារថយន្តនេះមានប្រវែង16ម៉ែត្រនៅក្នុងរថយន្តមានទូទស្សន៍កន្លែងទទួលភ្ញៀវមានសាឡុងមានកន្លែងដាក់ទូខោអាវកន្លែងសម្រាប់ចំអិនអាហារបន្ទប់ទឹកម៉ាស៊ីនបោកសម្លៀកបំពាក់ហើយធ្វើអ្វីដែលរឹតតែពិសេសថែមទៀតនោះមានបន្ទប់គេងដ៏ប្រណិតទៀតផងបាទតទៅជាមួយរថយន្តដ៏ទំនើបមួយគ្រឿងបាទដែលក្រុមគ្រួសារបាទរបស់ខ្មែរបានទិញគ្រួសារមួយសម្រាប់ជាមធ្យោបាយក្នុងការធ្វើដំណើរបាទទៅតាមបណ្ដាខេត្តនានាបាទពិតជាធម្មតាដែលមានបន្ទប់គេងមានបន្ទប់ទទួលភ្ញៀវមានបន្ទប់ចង្អិនអាហារមានតុទូនិងបន្ទប់គេងប្រណិតទៀតពិតជាធម្មតាមិនដឹងថាតម្លៃវិញខ្ពស់ដល់កម្រិតណាទេបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា